ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះខ្ញុំមានជាប្រភេទអាហារបំពន់សុខភាពមកជម្រាបដល់បងប្អូនទាំងអស់គ្នាចា៎នេះគឺជាស្រ័យសមុទ្រស្វីរ៉ូលីណាស្រ័យសមុទ្រស្វីរ៉ូលីណានេះជួយជាបារឬជាជំងឺទឹកនោមផ្អែមលើឈាមដុំសាច់ដុំគីជំងឺរោគស្ត្រីចា៎ជំងឺកាពះពោះវៀនចា៎ចំពោះស្រ័យសមុទ្រស្វីរ៉ូលីណានេះផងដែរជួយយាយទៅឥឡូវនឹងលក់ចេញជាតម្លៃរងចា៎ចា៎មួយគីឡូត្រឹមតែ 100 ដុំណាក់ខ្លាំងចាដំណាក់ខ្លាំងនេះជួយព្យាបាលដូចជានៅទល់លាមកចាធាត់ឡើងគីឡូខ្លាំងចាអ្នកដែលមានខ្លាញ់ក្បាលពោះខ្លាញ់ដើមដែរចាគាត់អាចមកជួយជាមួយដំណាក់ខ្លាំងទៅ 30 ដុំចាបងប្អូនដែលមានជំងឿខ្សោយកលៀនស្លាប់មកជំហៀងខ្លួនការហើយឆ្នាំអត់មានកូនចាគាត់អាចមកជួយជាមួយនឹងស្រាមចាត់បារានេះហើយនឹងជំនះជួយយកទៅពីស្រាបានឆ្នាំជួយកញ្ចប់ត្រឹមតែ30 ដុំទេបងប្អូនជាពីកញ្ចប់ 60 ដុំខែជួយមួយស្រាឆ្នាំទៅដូចគ្នាចាមួយដបត្រឹមតែ 30 ដុំទេបងប្អូនជាពីដុំជួយមួយចាគ្រប់ផលិតផលបានគ្រូស៊ូសេងហួរមានការទទួលស្គាល់ពីក្រសួងសុខាភិបាលពេញលេខប្រសិនជាបងប្អូនចង់បានរកទៅគាត់បាន